ៅធំណាផ្លូវ4ប្រហែលតោនណាផ្លូវដូចជា2តោនដុល្លារទៅបកកង់ស្អាតមកអូនអេមមកថតអេទីមទៅណោលឹងទៅបកកង់ថ្មីសងខាងផ្លូវធំសំណើណែដៃអត់មានដូរទេសបកង់នៅថ្មីល្អដៃគាត់អត់ខួរល្អដែរពូណាណៃ